អ្នកចំណាយសុទ្ធបុរាណនេះគឺពោពេញដោយគ្រឿងផ្សំសុទ្ធដែលល្អហើយមួយទៀតតាមរយៈដែលស៊ីយិនគេទទួលបាននៅបាទរបៀបនៃការចំណាយសុទ្ធកម្រិតក្របតាមអានិតិទៀតនោះចឹងគឺស៊ីយិនយល់ឃើញថាសមាគមមួយនេះគឺជាទីតាំងកន្លែងដែលអាចឲ្យស៊ីយិនគឺឈរជើងមួយរយៈបានហើយក៏ត្រូវតែពង្រឹងនៅសមត្ថភាពរបស់ខ្លួនផងដែរព្រោះក្នុងរយៈនេះគឺស៊ីយិនមានអារម្មណ៍ថារៀងមានអារម្មណ៍ដែលតឹងដោយថាពលវិញ្ញាណថាដូចជាមានមនុស្សមួយក្រុមដែលមកពីពួកសាវិញ្ញាណគឺកំពុងតែតាមរកគេអញ្ចឹងគឺបើរកទីតាំងកន្លែងដែលសង្ងំលាក់ខ្លួនមួយYour choice. Why choose one? Agoda has both. Great prices on flights and hotels. Book now. រយៈបានក៏សងំសិនទៅអានឹងអ្វីដែលស៊ីយិនគឺបានគិតណាអ្នកទាំងអស់គ្នាបន្ទាប់ពីឃើញថាស៊ីយិនគឺបាននិយាយណែនាំខ្លួនក៏ដូចជានិយាយថាខ្លួននឹងត្រូវតែខ្លាចទៅជាចំណាយនៅក្នុងការចំណាយទុនសុទ្ធបាននៅឯពេលវេលានៃការនៅពេលវេលាថ្ងៃស្អែកនោះនៅក្នុងអំឡុងពេលនោះផងដែរនៅខាងក្រៅស្រាប់តែមានសម្លេងសម្លាញ់មួយហើយក៏មានអំណាចក្នុងពលរដ្ឋចំណែកក៏បានគ្រប់ដប់ទៅលើសាធុងនៃបាទអ្នកចំណាយសុទ្ធបុរាណដែរនៅក្នុងគ្នាពិតជាគួរឲ្យចាប់អារម្មណ៍ពិតជាគួរឲ្យចាប់អារម្មណ៍ពិតមែននៅពេលនោះផងដែរយើងឃើញថាទឹកលុងរបស់លោកនាយកគូលីងក៏ដូចជាឈីលីងគឺចាប់តាមបង្ហាញនៃការប្រែប្រួលយើងនឹងគាត់បានសម្លឹងមើលទៅការរកសម្លេងដែលគឺបានបញ្ចេញនូវសម្លេងអ្នកគ្រប់គ្នាបន្ទាប់ពីបានឃើញនៅទង្វើរបស់លោកនាយកគូលីងក៏ដូចជាលោកនាយកឈីលីងបាននឹងពួកគេចាប់ផ្ដើមមានការចាក់អើអញ្ចឹងទៅនៅទាំងអស់គ្នាហើយពួកគេទាំងអស់គ្នានឹងហាក់បីដូចជាត្រូវបានដាក់សម្ពាធដល់លោកពលវិញ្ញាណដ៏ពិសេសអញ្ចឹងអូយយល់តាមមានរឿងអីកើតឡើងទៅទាំងអស់គ្នានោះនៅក្នុងអំឡុងពេលនោះផងដែរយើងឃើញថាលោកនាយកគូលីងក៏ដូចជាឈីលីងគាត់ក៏បានខុសសម្ដៅបាទទៅទីតាំងកន្លែងរកសម្លេងនឹងតែនៅចំពីខាងលើឈាមខាងឆ្វេងនៃសាធុងនឹងអញ្ចឹងណានៅក្នុងអំឡុងពេលនោះផងដែរគឺស្រាប់តែគាត់បានឃើញបាទតាចាស់ម្នាក់បាទទាំងអស់នៅក្នុងទីនៅក្នុងរោងអញ្ចឹងគឺបានដើរចេញអំពីលំហអាកាសហើយអនុនឹងខាងពលរបស់គេខ្លាំងយល់តែមែនតែម្ដងស៊ីយិនបាទអូខេមិនបងអស់ផងដែរបាទគេក៏បានចេញអំពីទីតាំងកន្លែងនេសាទធំដូចគ្នាប៉ុន្តែចាស់ដទៃទៀតក៏បានដើរចេញពីសាទបាទសម្លឹងមើលទៅទីតាំងកន្លែងបាទដែលរលកនៃសំឡេងគឺបានបញ្ចេញមកអញ្ចឹងណាពួកគេបានលោកឃើញទៅច្បាស់តែម្ដងថាមានតាចាស់ក្បាលទាំងអស់គ្នាបានដើរចេញអំពីចំណុចនៃលំហនៃការប្រេះចំណាយនៃលំហនឹងអញ្ចឹងទៅស៊ីយិនក៏បានសម្លឹងមើលទៅកាន់តាចាស់ក្បាលទាំងអស់ហ្នឹងណាស៊ីយិនក៏បានដឹងយ៉ាងច្បាស់ផងដែរថាតាចាស់ម្នាក់ហ្នឹងគឺអាចនៃកម្រិតមកពុននៃកម្លាំងធានកម្រិតទី12កាយ7ដំណាក់កាលចុងក្រោយឬក៏យើងហៅថាកម្រិតពាក់កណ្ដាលអន្តរិយ